ជំរាបសួរសួស្តីបងប្អូនអ្នកគ្នាមកបងប្អូនមកញ៉ាំបាយស្រូបជាមួយនឹងខ្ញុំអ្នកគ្នាតំណងណាបងប្អូនម៉ណែជាដំបូងគឺខ្ញុំច្របល់បាយនេះចូលគ្នាសិនបងប្អូនឲ្យវាមិនទៅកាន់តែឆ្ងាញ់យើងច្របល់ឲ្យដូចបាយកាយយើងញ៉ាំនៅសាលាបឋមណាបងប្អូនបងប្អូនអរគុណឥឡូវនេះខ្ញុំញ៉ាំរួចរាល់បងប្អូនបាយបើយើងពុតទៅឆ្ងាញ់ខ្លាំងមែនទេបងប្អូនពេលដែលញ៉ាំហើយនឹកខលទៅតែការកាននៅរៀនអញ្ចឹងអរគុណចាស់បងប្អូនអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយចុច Like ហើយនិង Subscribe Channel YouTube ខ្ញុំផងអរគុណជម្រាបលាបាយបាយ